លោកអ៊ុំឈុំដែលជាអតីតសកម្មជនរួមការងារជាមួយលោកថេធីឡែនបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅរុស្ស៊ីថ្ងៃប្រហ័សទី25កក្កដានេះថាអញ្ញាធិបបានចូលទៅចាប់លោកថេធីឡែននៅគេហដ្ឋានម្ដាយរបស់គាត់ក្នុងខេត្តកណ្ដាលនៅម៉ោងប្រមាណជា 4:30 នាទីរុស្ស៊ីថ្ងៃទី24កក្កដាដោយមិនបញ្ជាក់ពីមូលហេតុអ្វីទាំងអស់មួយវិញទៀតក្រុមគ្រួសាររបស់លោកថេធីឡែនក៏នៅមិនទាន់ទទួលបានដំណឹងជាក់លាក់ណាមួយជុំវិញការចាប់ខ្លួនលោកថេធីឡែនដែរពិសេសមិនដឹងថាការចាប់ខ្លួនលោកថេធីឡែនបានធ្វើឡើងក្នុងមូលហេតុអ្វីនឹងបានយកលោកថេធីឡែនទៅឃុំនៅទីណាតែបើតាមការបញ្ជាក់របស់លោកអ៊ុំឈុំវីដេអូមិនគ្រប់គ្រងការបង្កើតតំបន់អភិវឌ្ឍត្រីកោន CLV ដែលលោកថេធីឡែនបានបង្ហោះកាលពីថ្ងៃទី23កក្កដាអាចជាមូលហេតុនៃការចាប់ខ្លួននៅពេលនេះនៅក្នុងវីដេអូប្រមាណជាង3នាទីលោកថេធីឡែនបានសម្ដែងក្តីរំភើបរីករាយដែលលោកបានទទួលការស្វាគមន៍និងគ្រប់គ្រងពីមហាជននៅក្រោយពេលដែលចេញពីពន្ធនាគារកាលពីពេលថ្មីៗនេះតែនៅក្នុងវីដេអូដដែលលោកថេធីឡែនក៏បានជារំលឹកនៅខ្លឹមសារពាក់ព័ន្ធទៅនឹងព័ត៌មានខេត្តចំនួន4របស់កម្ពុជានៅក្នុងតំបន់អភិវឌ្ឍត្រីកោនកម្ពុជាឡាវវៀតណាមឬហៅកាត់ថា CLV អង្គការការពារសិទ្ធិមនុស្សលីកាដូតាមរយៈលោកអំសំអាតបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃប្រហ័សទី25កក្កដានេះថាលោកបានទទួលព័ត៌មានពីការចាប់ខ្លួនលោកថេធីឡែនពីក្រុមគ្រួសារលោកថេធីឡែននិងថាលោកនៅមិនទាន់ទទួលបានព័ត៌មានបន្ថែមទេជុំវិញរឿងនេះតែលោកអំសំអាតមិនភ្លេចបញ្ជាក់ថាក្រុមគ្រួសារលោកថេធីឡែនមានសិទ្ធិទទួលបានព័ត៌មាននិងដឹងឮពីសោកតក់របស់លោកថេធីឡែនតែម្ដងវិទ្យុបារាំងអន្តរជាតិបានព្យាយាមសុំការបញ្ជាក់ពីខាងអាជ្ញាធរនិងពីក្រសួងមហាផ្ទៃតែនៅមិនទាន់មានការឆ្លើយតបសូមរំលឹកថាលោកថេធីឡែនធ្លាប់ជាប់នៅក្នុងពន្ធនាគារចំនួន18ខែនៅក្នុងសំណុំរឿងលួចលក់អចលនទ្រព្យរបស់អ្នកដទៃតែអ្វីដែលមហាជនមួយចំនួនបានកត់សម្គាល់នៅពេលនោះគឺថាការចាប់ខ្លួនលោកថេធីឡែនធ្វើឡើងបន្ទាប់ពីលោកបានធ្វើសកម្មភាពប្រឆាំងតវ៉ាយ៉ាងផុសផុលទៅនឹងការបង្កើតដេប៉ាតឺម៉ង់ភាសាវៀតណាមនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញតែលោកត្រូវបានដោះលែងឲ្យមានសេរីភាពវិញក្នុងថ្ងៃទី16កក្កដានិងត្រូវចាប់ជាថ្មីក្នុងថ្ងៃទី24កក្កដាដោយមិនដឹងមូលហេតុផ្លូវការ